ស្ថាបជនជីវទីក្រុមអញ្ញដ្ឋថៃបានបញ្ជាក់ថាមានករណីបំភ្លុកក្របបែកក្នុងការលួចដុតឲ្យមានគ្រោះអគ្គីភ័យបានកាត់មានឡើងលើទីតាំងយ៉ាងហោចណាស់ចំនួន17ករណីនៅឯភូមិខាងត្បូងព្រៃទេនាថ្ងៃពុទ្ធសប្តាហ៍នេះនិងបានបណ្តាលឲ្យមនុស្សចំនួន7នាក់រងរបួស អានាថោះថៃបាននិយាយថាមានករណីបំទុករបបៃតងនៃការលួចដុតឲ្យមានគ្រោះអាកាសភ័យបានកើតមានលើទីតាំងយ៉ាងហោចចំនួន17កន្លែងនៅឯភូមិខាងត្បូងប្រទេសជាតិថ្ងៃពុធបានបណ្ដាលឲ្យមនុស្ស7នាក់រងរបួសនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី17ខែសីហាឆ្នាំ2022បណ្ដាខេត្តនៅភូមិខាងត្បូងប្រទេសថៃដែលស្ថិតនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសម៉ាឡេស៊ីត្រូវបានគេមើលឃើញថា មានការបះបោកម្រិតទាបអស់រយៈពេលជាច្រើនទសវត្សមកហើយខណៈដែលរដ្ឋាភិបាលថៃព្យាយាមតបតល់នឹងក្រមសកម្មប្រយុទ្ធដែលចង់ស្វែងរកអត្តរាជសម្រាប់ខេតដែលមានជនមូស្លីមរស់នៅច្រើនច្បាស់ៗដូចជាខេតប៉ាតានីយ៉ាឡាណារាធីវាត់និងផ្នែកខ្លះនៃខេតសុងក្លាជាដើមសិកដីថ្លែងការរបស់ប៉ូលីសនិងយោធាថៃបានបានដឹងថាការបំទុករបបបៃតងការដុតបំផ្លាញបានកើតឡើងការពីរពេលរយៈពេលអត្រាបជាច្រើនថ្ងៃពុតដោយមានកូនដាយ លើហាងមករួមទាំងស្ថានីយ៍ប្រេងអន្តរជាតិនៅក្នុងខេត្តចំនួន3ហើយបណ្ដាលឲ្យមនុស្ស7នាក់រងរបួសស្រាលរថយន្តមកតើពេលនេះពុំតាន់មានក្រុមណាមួយចេញមកអះអាងទៅទូខខុសត្រូវចំពោះការវាយប្រហារទាំងនេះនៅឡើយទេក៏បញ្ជាក់ថាការវាយប្រហារនៅថ្ងៃពុទ្ធនេះបានកាត់ឡើងបន្ទាប់ពីរដ្ឋាភិបាលថៃចាប់ផ្ដើមកិច្ចពិភាក្សាឡើងវិញជាមួយក្រុមបោះបោធំជាងគេគឺបារីសហ្សង់រេវូឡូស៊ីណាស ional កັບម្ដងឆ្នាំនេះក្រោយពីបានផ្អាករយៈពេល2ឆ្នាំ đã xa chung người đi tạm bắt COVID-19